ៃបុត្រនាមឈ្មោះសិទ្ធតបរោះរត់ឡើងឈរលើស្មាក្នុងលើព្រះសិរសានាតបកកលាំងទេវលតបនោះគួយចាក់ស្ដែងគាត់សើចហើយគាត់ក៏យំអេងសិរីសន្ធោតពលថាហើយមនាលិស័យតបព្រំតើអ្នកសើចហើយអ្នកយំនឹងមានរឿងអ្វីតបកាលៈទេវលអត់មន្ទិលដោះទៀកសំដីនៃស្ដេចស្ដែងសួរសាកជាថ្មីអីស្័យតែខ្ញុំសើចអាក់អាយគឺខ្ញុំសប្បាយអត់មានកង្វល់ជាកុសលមួយធំណាស់ណែកុមារដែលជន់លើក្បាលដែលខ្ញុំជ្រាចាស់នេះពិតជាបានប្រាក់ពិតប្រកបហើយដែលខ្ញុំយំព្រោះអាយុខ្ញុំកាន់តែវែងឆ្ងាយពិតមែនពិភពលោកសុខសប្បាយតែអោអនិច្ចារូបរាងកាយមិនបាននៅថ្វាយអង្គព្រះបរមគ្រូរឿងសោចរឿងយំនេះមិនមែនឈួតលេលាបានសេចក្តីជាប៉ុណ្ណេះរដ្ឋសារបញ្ជាក់ឲ្យឃើញលែងមានការស្លេះសុធោតនៈអង្គប្របីតាចេះតែមានការព្រួយបារម្ភទៅកូនអញឲ្យសង្ឃឹមណាតាឡើងតែមួយជាត្រួយបន្តឡើងដួងចិនតាហើយលោកអង្គអីសីតាបានទាយថាបានប្រាស់ជាពុទ្ធប្រាស់ហ្នឹងគឺមិនល្អបានសេចក្តីថាគេអកត្របសម្បត្តិត្រូវតែខ្ចាត់ខ្ចាយព្រះសិរីសុធោតសែនសោកស្ដាយដូច្នេះរឿងរ៉ាវអញត្រូវគិតពិចារណាបើចង់ចាប់ពីថ្ងៃនឹងទៅបដិញ្ញលែងឲ្យនៅមនុស្សចាស់ជារាកាយអាត្មាមនុស្សក៏មនុស្សកាក់បែកបាក់កាលណាតែមនុស្សរាងកាយទ្រុឌទ្រោមបដិសេធឲ្យចេញដែលផុតពីខែតឃុំវាំងសមាគឺថាមិនឲ្យនៅសល់អ្វីដើម្បីបំពល់បំពួកព្រះពោធិសត្វមនុស្សឈឺមនុស្សស្កាត់កុំឲ្យឃើញយល់អេងបញ្ជាដាច់ណាត់ហើយឬគល់ត្រូវទៅកោះក្រំលើងឲ្យចេញពីបរិយកុំឲ្យជួបមនុស្សចាំងជារាមនុស្សកំព្រាមនុស្សអវ័យអវ័យត្រូវឲ្យចេញកុំឲ្យយកយល់ដល់ព្រះពុទ្ធថ្លៃដូច្នេះកាយមិនសង្ស័យថ្ងៃនឹងគឺថ្ងៃជាអស់ចាព្រះពោធិសត្វយើងកើតបានក្នុង2ថ្ងៃព្រះនាងមហាមយាស្រីត្រូវផុតអាយុសង្ខារដើម្បីកុំឲ្យមាតណាមួយមកចាប់កំណើតកើតទៀតនាងនាតសំលីពិភពលោកកាជំងឺអើយខ្លាំងខ្លាគឺថាមិនអាចទប់ទល់បាននាងតែផ្ដាំគេសាកូតកំីប្អូនមិនទប់ស្រីឲ្យនៅថែបុតធ្វើម៉េចការសយុទ្ធគេហៅថាអនិច្ចតាធរនៅក្នុងឋានធរនេះមិនមែនធរទំនើបថ្មីគឺប្រពៃណីធរពីបុរាណរាល់រូបរាងមិនអាចជៀសគៀងបាននៅថែកូននៅបងផងសុខសាន្ត